អត់ចៃទាំងអស់ចៃចាប់ទាំងអស់ណែតាចាប់ចាប់ឈីនេះគេញ៉ាំទេចំណៃត្រីទៅគេមិនដែរណាញ៉ាំចំណៃត្រីទេវ៉ាដល់ដល់ខំចាក់អស់ដល់ទៅចាក់ទីអូចំណៃត្រីយកត្រីចំណៃត្រីមកញ៉ាំអោះអោះអោះ